សួស្តីបងប្អូនបងប្អូននៅក្នុងបណ្ដាញ YouTube ថ្ងៃនេះ Ray TV Channel មកដល់ទៀតហើយថ្ងៃនេះ Ray TV Channel មានព័ត៌មានថ្មីមួយទៀតហើយគួរឲ្យខ្លាចអពុកមេឆ្លៀតពេលដីមានមិននៅផ្ទះចូលចាប់ក្នុងកូនប្រសាបានសម្រាប់ជាចាដល់ក្នុងមួយថ្ងៃចុងក្រោយចុចចុចចុចទីភ្នាក់ងារសារព័ត៌មានបងទីបានពីការថាស្ត្រីម្នាក់ដែលមានអាយុ23ឆ្នាំឈ្មោះច័ន្ទស៊ីបានរៀបការជាមួយប្តីរួមគ្នាម្នាក់បន្ទាប់ពីរៀបការរួចនាងបានទៅរស់នៅផ្ទះជាមួយឪពុកក្មេងនាងហើយនាងបានចម្លងដៃកូនពីរនាក់ហើយយូរទៅនាងនៅតែផ្ទះមើលក្មេងនាងមានអារម្មណ៍ធុញទ្រាន់នឹងការនៅផ្ទះនឹងចិញ្ចឹមកូនខ្លះដែរដូច្នេះការចាក់ចេញពីប្តីទៅរស់នៅជាមួយឪពុកក្មេងខ្លួនឯងហើយឆ្ងាយពីផ្ទះទៀតនោះគឺមានផលិតផលលំបាកច្រើនមិនយូរប៉ុន្មានមានបានសុំលួងលោមប្តីមានថាចង់ត្រឡប់ទៅរស់នៅជាមួយប្តីរបស់នាងនៅឯផ្ទះស្រុកកំណើតរបស់នាងវិញប៉ុន្តែប្តីរបស់នាងមិនទទួលយកការស្នើសុំរបស់នាងនោះទេបើទោះបីនាងមានការលំបាកក្នុងការរស់នៅខ្លះក៏ដោយហើយនាងក៏មិនស្មានថាមិនជួបប៉ុន្មានឪពុកក្មេករបស់នាងចាប់តើបញ្ចេញចរិតគុណជាចង់លួងលោមនាងរឿងអ្វីមួយមិនជួបប៉ុន្មានឬនេះកើតឡើងទេលោកស្រីចេញស៊ីបានយំនឹងរៀបរាប់ហេតុការណ៍នោះថាប៉ូលីសថាកាលពី2ឆ្នាំមុនខណៈដែលស្វាមីមិននៅផ្ទះនាងនឹងស្វាមីរបស់នាងមិនមានឱកាសនិយាយច្រើនទេនាងមានគំនិតថានាងចង់លែងម្នាក់តែរបស់នាងហើយនិយាយថានាងមិនទទួលបានការឆ្លើយតបនៅពីទាំងស្រុងពីដីទីដំបូងចាំងស៊ីគិតថាស្វាមីរបស់នាងមិនគិតច្រើនទៅលើរឿងនឹងទីប៉ុន្តែបន្ទាប់មកស្រាប់តែជួបមួយនាងៀមនោះឪពុកថ្មីរបស់ខ្ញុំបានឡើងទៅលើក្រែងខ្ញុំនឹងបានរួមខ្ញុំយ៉ាងចាក់ដៃទៀតផងចុះបើខ្ញុំប្រាប់អីរបស់ខ្ញុំតើនឹងមានរឿងអ្វីកើតឡើងទៅដំបូងខ្ញុំគិតថាខ្ញុំមិនអត់ឱនឲ្យគាត់ទីខ្ញុំនឹងទៅដឹកពលីឲ្យចាត់ការរឿងនេះប៉ុន្តែចុងក្រោយខ្ញុំមិនហ៊ានទេព្រោះខ្លាចដីកើតរឿងធំណាមួយខ្លាចដីខឹងប៉ុន្តែនៅណាដឹងខ្ញុំត្រូវបានចាប់ពន្ធនាគារដល់ក្នុងមួយថ្ងៃខ្ញុំមិនអាចរួមនឹងរឿងនេះទៀតទេហើយក៏សម្រេចចិត្តគប់ចេញពីផ្ទះចង់បញ្ចប់ឬគប់ថ្មីរបស់ខ្ញុំខឹងនឹងខ្ញុំជាខ្លាំងគឺគាត់ខ្លាចបែកការតែទោះបីយ៉ាងណាខ្ញុំទ្រាំលែងបានហើយដូច្នេះខ្ញុំក៏សម្រេចចិត្តដឹងពូលីដើម្បីជួយនិងប្រាប់ការពិតដល់ពូលីនាងបានប្រាប់ពូលីបន្តថាខ្ញុំមិនចង់រស់នៅក្នុងជីវិតបែបនេះទេខ្ញុំស្រឡាញ់ឪពុករបស់ប្តីខ្ញុំគាត់បានរំរះជាមួយខ្ញុំគាត់ប្រើពាក្យអែមហែកដាក់ខ្ញុំដូចនេះសូមលោកប៉ូលីសយករូបភាពនៃការរំអេតនិងស្វែងរកឯកសារដែលមានខ្ញុំបានរៀបចំផ្ញើទៅកាន់ដឹងថាខ្ញុំស្រឡាញ់អ្នកខ្ញុំចង់គិតពីគាត់ប៉ុន្តែគាត់ចង់នៅជាមួយអ្នកខ្ញុំមិនចង់ធ្វើឲ្យខ្លួនខ្ញុំមានអារម្មណ៍ថាមានកំហុសទេចង់បញ្ចប់តុលាការបានបំពេញទោសឲ្យពួកមេនាងឲ្យចូលពន្ធនាគាររយៈពេល3ខែប៉ុន្តែឪពុករបស់នាងមិនបានស្ដីបន្ទោសនាងទេជាសោកនាដកម្មតែកើតឡើងនៅក្នុងសង្គមយើងសព្វថ្ងៃ
កូនតូចស្រែកថាឈឺហើយឪពុកនៅតែស្ទាបមិនឈប់រីឯឯងគឺគាត់ធ្វើសកម្មក៏ធ្វើឲ្យគូចិត្តទៀតមានវិញ្ញាណចិត្តសកម្មភាពមានមានគេខ្មាស់ក្មេងស្រីឯង5ឆ្នាំដោយលំហនៅលើជុំភ្លើងពីសំណាក់ឪពុកជំនឿចិត្តចិនម្នាក់បណ្ដាលឲ្យមានការខឹងសម្បារយ៉ាងខ្លាំងដោយអ្នកប្រើប្រាស់បណ្ដាញសង្គមចិនមានការខកចិត្តនិងដៃប្រហែលចំពោះការសើបអង្កេតរបស់អាជ្ញាធរទៅលើអកប្បកិរិយាមិនគួរគប្បីរបស់ពួកគេកាលពីថ្មីថ្មីនេះបើតាមវីដេអូដែលថតបានដោយអ្នកដំណើរពីក្បែរនោះគេឃើញបុរសវ័យ30ឆ្នាំកំពុងស្ទាបអង្អែលនឹងថើបខ្លួនស្រីក្នុងលក្ខណៈមិនសមរម្យអំឡុងការធ្វើដំណើរឬរត់លឿនរត់លឿនលម្អៀងលឿនមួយក្នុងខេត្តកំពង់ចោលបរិវេណកណ្ដាលម្នាក់នេះបានលាក់បានលាត់អាយខ្លួនស្រីរបស់អង្អែលក្នុងថើបកថើបមុខម្ដងហើយម្ដងទៀតអាណៈខ្លួនស្រីខំរឿងខ្លួនដោយរឿងតែចេញនៅពីមួយគេឃើញបរិដៃមាត់រូបនេះលោកចូលទៅក្នុងខោរបស់ខ្លួនស្រីហើយតែនាងស្រែកថាប៉ាខ្លួនឈឺណាស់ឈប់ប៉ះខ្លួនខ្លួនទៅក្រោយមកអ្នកដំណើរដែលខុសសកម្មភាពនេះបានផ្ញើវីដេអូទៅសារព័ត៌មានក្នុងស្រុកមួយកាលពីថ្ងៃអាទិត្យនឹងបានដាក់ពាក្យបណ្ដឹងពីបទបៀតបៀនគេខ្មាស់នៅប៉ុស្តិ៍ប៉ូលីសមួយកន្លែងទៀតផងប៉ុន្តែអាជ្ញាធរទើបតែចាប់តាមស៊ើបអង្កេតបន្ទាប់ពីដំណឹងនេះបានលបិពេញអ៊ីនធឺណិតទៅហើយនោះក្រោយមកទៀតប៉ូលីសបានចេញសេចក្តីថ្លែងការណ៍មួយតាមរយៈពេលព្រមកាលថ្ងៃពុធដោយបញ្ជាក់ថាបុរសនិងក្មេងស្រីក្នុងវីដេអូនោះពិតជាឪពុកនិងកូនមែនទោះយ៉ាងណាការស៊ើបអង្កេតលើករណីដែលត្រូវបានរាយការណ៍មកនេះអង្គមកថាសកម្មភាពរបស់បុរសខាងលើមិនត្រូវបានចាត់ទុកជាការបៀតបៀនគេខ្វះឡើយការបង្ហោះនេះដែលធ្វើឲ្យអ្នកលេងសង្គមនៅមិនសុខព្រោះពួកគេសឹងតែជឿចំពោះលទ្ធផលនៃការស៊ើបអង្កេតនេះដោយមានម្នាក់សូស៊ីថាខ្ញុំលែងជឿនិយមន័យបៀតបៀនគេខ្វះទៀតហើយធ្វើបែបនឹងហើយនៅមិនរងចូលទៀតនោះខណៈម្នាក់ទៀតសួរថាមិនចាក់ទុកថាមិនមានគេខ្មាស់ព្រោះពួកគេជាឪពុកនិងកូនរឿងតោះតាមដានបន្តក្មេងស្រីវ័យជំទង់ម្នាក់ត្រូវគ្រូសាធ្វើពិធីចូលមកតាមប្រពៃណីខ្មែរដែលជាការប្រកាសថាថ្មីថ្មីនេះមានមហាជននិងអ្នកលេងបណ្ដាញសង្គម Facebook មានការចាប់អារម្មណ៍ជាខ្លាំងហើយថ្មីស្រីវ័យ13ឆ្នាំនៅផ្សារអាយខេត្តកំពង់ចាមត្រូវបានក្រុមគ្រួសាររៀបចំធ្វើពិធីចូលមកកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2018ដែលជាពិធីប្រពៃណីដែលមនុស្សសម័យថ្មីសឹងតែបំភ្លេចចោលទៅហើយដោយការរំលឹកធ្វើឡើងឲ្យចាក់ទុំដឹងលឺថាមានជាស្រីពេញវ័យនិងបានប្រកាសនៅចរិតសម្បត្តិមនុស្សស្រីពេញលេញហើយការចូលរូបនេះនឹងមានរយៈពេលមួយខែដោយករណី Facebook ឈ្មោះគីមកូតា MC បានបង្ហោះរូបភាពព្រមទាំងបានសរសេររៀបរាប់ថាជួបពកមួយស្រីក្នុងវិលីវ័យជំទង់13ឆ្នាំភាពជាស្រីមានសំណាងបានប្រកាន់ខ្លួនចូលរូបរហូតដល់ចេញសូមឲ្យគុណបុណ្យលោកក្នុងអំណាចសេចក្តីល្អនិងភាពតៃធ្នូជាស្រីខ្មែរចារិកនិយាយដល់មក
quýnh nơi rẽ xoay sọc bộng rô bình của chị mình. Xôn chùi xe đẹp ọt nía hô bọng ổn mà. Rộn biếm môn trồn ngốt miền cuốn rứ âm bộ bì bùn mò. Mưa rực bia cồn chìa mình xây ra môn lọ. Anh chơi lố A cha bên mình như chôn trầm trời. Riêng cho con làng bắt ban mình cổ mốn. Riêng bí kì anh chưa chạy tôn nguồn tự đọc mẹ. Phương bí kì sông xế rầy. Riêng xỉu thơ cho bạc xế rầy. Nâng chạy tôn xế rầy quầy chung nát. Lâm mồm chung đơn sông tấy sông tài của bê nghi. Ông mưa thai bỏng riêng dây xế A tư của má trời mịn nhiên rung tùng lạc. Chịt chia sự trời quay trùng tú. Ta miên tu nên yêu vầy nông cạn bằng kịch vụ hiếp lại nổ. Bằng nẹ miên khôn nâng vùng trở vụ. Ba con trang xin lạc cạn bàn tàn của sân nàng rin TV channel. Hãy bấm vào nút đăng ký subscribe, xong ký subscribe cho channel của mình cũng có. Đã bởi tụi tôi bán đăng ký của mình mấy mấy, đăng ký này đăng ký mấy tiền. Chỉ chờ trời đi, có xong chung phô và bấm vào tất cả các lý. Chụp tại bộ tập bộ tăng phạm bất cả, cứ gây dụng quan lạc sẽ thật lẹ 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 của mình. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.